នាយករដ្ឋមន្ត្រីបញ្ជាក់ថាទូគ្មាន CLV DTA ក៏ផែនការអភិវឌ្ឍព្រំដែននិងខេត្តភូមិភាគអេសាននៅតែបន្តអនុវត្តដដែលទោះបីជាកម្ពុជាសម្រេចបញ្ចប់ការចូលរួមតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាម CLV DTA ក្តីក៏ផែនការរបស់រាជរដ្ឋាភិបាលដែលបានដាក់ចេញរួមមានដំណើរទស្សនកិច្ចនៅតាមបណ្ដោយព្រំដែនការកសាងហេដ្ឋារចនាសម្ព័ន្ធផ្ដោតលើផ្លូវក្រវ៉ាត់ព្រំដែននិងផែនការអភិវឌ្ឍនៅខេត្តនៅភូមិភាគអេសានរបស់កម្ពុជានៅតែបន្តអនុវត្តដដែលនេះជាការបញ្ជាក់តាមសារជាសម្លេងរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី23ខែកញ្ញាឆ្នាំ2024នេះដើម្បីទទួលបានដំណឹងថ្មីថ្មីពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ងញូនៅលើ Telegram និងចុចជួនជាការស្រេចសម្ដេចធិបតីគូបញ្ជាក់ថាទោះបីជាមានឬមិនមានកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍរាជរដ្ឋាភិបាលកម្ពុជានៅតែបន្តអភិវឌ្ឍខេត្តនៅភូមិភាគអេសាននៃប្រទេសរបស់ខ្លួនក៏ដូចជាធានានូវការការពារទឹកដីនិងអធិបតេយ្យរបស់ប្រទេសកម្ពុជាព្រោះនេះជាការចង់បានរបស់ប្រជាពលរដ្ឋខ្មែរលើសលប់ជាពិសេសប្រជាពលរដ្ឋដែលរស់នៅភូមិភាគអេសានផ្ទាល់តែម្ដងដូច្នេះផែនការអភិវឌ្ឍនៅភូមិភាគអេសាននៅតែបន្តដដែលមិនមានការប្រែប្រួលទេរួមទាំងកិច្ចការបោះបង្គោលព្រំដែនជាមួយប្រទេសជិតខាងការកសាងហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់និងការដាក់ចេញនូវកញ្ចប់លើកទឹកចិត្តនិងការជំរុញការវិនិយោគនៅក្នុងខេត្តភូមិភាគអេសានឆ្នាំ2025ដែលប្រមុខរដ្ឋាភិបាលបានប្រកាសកន្លងទៅសម្ដេចនាយករដ្ឋមន្ត្រីក៏ឆ្លៀតរំលឹកពីមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធព្រំដែនផ្ដោតលើការកសាងផ្លូវក្រវ៉ាត់ព្រំដែនដោយគិតមកទល់ថ្ងៃទី23ខែកញ្ញានេះមានអ្នកបរិច្ចាគជាង70ម៉ឺននាក់និងមានចំនួនថវិកាប្រមាណជាង21លានដុល្លារសហរដ្ឋអាមេរិកវិភាគទានស្ម័គ្រចិត្តទាំងនេះនឹងត្រូវយកទៅប្រើប្រាស់នៅក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធព្រំដែនដោយផ្ដោតលើការកសាងផ្លូវក្រវ៉ាត់ព្រំដែនជំវិញនឹងមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធព្រំដែនសម្ដេចធិបតីបញ្ជាក់បន្ថែមថាដោយសង្កេតឃើញថាចលនានៃការបរិច្ចាគនៅតែបន្តជាហូរហែក្រុមការងារមូលនិធិនៅតែបន្តទទួលយករហូតដល់ថ្ងៃទី31ខែតុលាឆ្នាំ2024នៅពេលបិទបញ្ចប់ក្រុមការងារមូលនិធិនឹងជម្រាបដំណឹងជូននៅទិន្នន័យចុងក្រោយរួមនឹងផែនការក្នុងការប្រើប្រាស់ថវិកាទាំងអស់នោះប្រកបដោយដំណាភាពនិងគណនេយ្យភាពដោយឡែកដំណើរទស្សនកិច្ចទៅកាន់តំបន់ព្រំដែននៅថ្ងៃចុងសប្តាហ៍នៅតែបន្តរហូតដល់ចុងឆ្នាំ2024ដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋមានឱកាសទស្សនាការអភិវឌ្ឍជាក់ស្ដែងនៅតាមបណ្ដោយព្រំដែនរបស់ប្រទេសកម្ពុជាសូមរំលឹកថាតាមរយៈសាររបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកាលពីយប់ថ្ងៃទី20ខែកញ្ញាឆ្នាំ2024នេះបានបញ្ជាក់ថាកម្ពុជាសម្រេចបញ្ចប់ការចូលរួមតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាម CLV DTA ចាប់ពីថ្ងៃទី20ខែកញ្ញាឆ្នាំ2024នេះតទៅហើយរដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិក៏បានជូនដំណឹងជាផ្លូវការទៅប្រទេសវៀតណាមនិងឡាវរួចហើយដែរការដកខ្លួននេះធ្វើឡើងដោយគិតគូរពីកង្វល់របស់ប្រជាជនលើបញ្ហាទឹកដីនិងភាពចាំបាច់ខាងនយោបាយដើម្បីដកអាវុធចេញពីដៃពួកជ្រុលនិយមកុំឲ្យមានលទ្ធភាពប្រើប្រាស់ CLV DTA បោកប្រាស់ប្រជាជនកម្ពុជាតទៅទៀតបន្ទាប់ពីពួកនេះបរាជ័យទាំងស្រុងក្នុងផែនការថ្ងៃទី18ខែសីហាសូមអរគុណចំពោះការគាំទ្រ Top News